好，正在，我已经在那，哇。妈，妈，阿班说个来了，班走，走啦，走啦，走啦，班上木秀木姐，木秀的木秀怎么？ไอ้กังยังไม่ได้แมงช็อกโกแลตช็อกโกแลตจิ๊บช็อกโกแลตดักกูแมงโอเคមើលមុខអ្នកជំងឺគេផងឲ្យញ៉ាំថ្នាំលេតែធ្វើឡើងខ្ជិលខ្ជូតធ្វើដូចតដាលេងដែរអីចឹងណាតាមពិតគេញ៉ាំថ្នាំសចាំមើលអូនញ៉ាំថ្នាំឲ្យអ៊ំពូមីងមើលណាអូនញ៉ាំលយឯណាអូនចេះយំទេឥឡូវញ៉ាំបានមួយសារ៉ាងហើយយេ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 ឥឡូវចូលសារ៉ាងទី2អូខ្ជិលខ្ជូតទៀតហើយខ្ជិលខ្ជូតទៀតហើយហើយសម្រាប់ថ្នាំនឹងឯងគឺពណ៌វាស្រដៀងគ្នាឥឡូវអូនញ៉ាំទៀតហើយអូយពូកែខ្លាំងណាស់អត់ឲ្យម៉ាមីបញ្ចុកទេគឺគេញ៉ាំខ្លួនឯងគឺផ្អែមផ្អែមចឹងណាសម្រាប់ថ្នាំនឹងដែរគឺថ្នាំយកពីគុណភពបុផាមកថ្ងៃមុនណោះនឹងឯងឥឡូវអូនបានធូរវិញហើយមុខមាត់នឹងរៀងស្រស់ថ្លាហើយអ្នកទាំងអស់គ្នាអឥឡូវអស់ពីញ៉ាំថ្នាំពីរសារ៉ាងហើយឥឡូវមកញ៉ាំទឹកម្ដងអស់សម្រាប់ថ្នាំបាន3ប៉ុន្តែថ្នាំមួយទៀតនឹងគឺអបជ្រោអីដោយសារតែអូនអត់ក្តៅខ្លួនអរគុណច្រើនអត់ជូតមកជូតអស់នៅអូយកូនបើពីណាធ្វើកូនពីណាធ្វើកូនអូយណាត់តើលោកគេនោះសម្រាប់អត់ចាញ់ញោមថ្ងៃនឹងអាទិត្យអត់ចាញ់នឹងជប់ជប់យកមិនអើថ្ងៃនឹងអ្នកបាក់សាមគ្គីសម្រាប់ជប់យកហើយហ៎មិនហត់ណាទៅមុខផ្ទៃក្រោយទៅមុខផ្ទៃក្រោយឡើងអាយ៉ាយ៉ាមកយកមកយកមកយកមកអត់ចាំយកយកអាគាត់នេះគេអាចារ្យចោលយ៉ាឡើងទៅមុខហើយណាបាយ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 ក្មេងខោចចាប់ដោយភាកបញ្ចប់ឡើងមានភាកបន្ត